បាទនេះអឺឆ្លើយតបទៅតាម comment របស់បងបងផ្នែករោងពុំដៃថ្មីណាបងបង chat សួរថាតើឈុត40ដុល្លារសម្រាប់យើងរៀនធ្វើស៊ីញឈ្មោះនេះបាទស៊ីញឈ្មោះបែបនេះជាប្រភេទដែលឆក់ទៀតឃើញទេតើទទួលបានអីគេខ្លះហើយចំនួនប្រមាណឈុតបាទនេះគឺឈុត40ដុល្លារបាទបងទទួលបានផ្លាកនេះមានដែលឆក់នេះ10បាទហើយឥឡូវនេះយើងមានថែមផ្លាកលាតនេះ ជាប្រភេទលេវហើយនឹងជាប្រភេទមកជុលជូនបង5ទៀតអញ្ចឹងបងទទួលបានផ្លាកនេះចំនួន15ផ្លាកបាទបានន័យថាដៃឆក់10អាមជុលឡាលេវនេះគឺ5ផ្លាកហើយទទួលបានកៅមួយដបបាទអាចចាក់បានពី30ទៅ40ឈ្មោះមានរបៀបប្រើប្រាស់ពូមួយហើយនឹង sticker នេះសម្រាប់យើង print ធ្វើឈ្មោះផ្លេកផ្លេកណាអញ្ចឹងនេះគឺឈុត40ដុល្លារបាទហើយរយៈពេលធ្វើ ស៊ីញឈ្មោះសម្រាប់ប្រើបានឈុត40ដុល្លារនេះគឺប្រើរយៈពេលត្រឹមតែ3ទៅ4នាទីទេបាទគឺយើងអាចយកស៊ីញឈ្មោះនេះយកមកប្រើប្រាស់បានបាទអរគុណច្រើន។